ីក៏មានកម្មពៀបបែបនេះក្នុងព្រៃតែម្នាក់ឯងចឹងអូមើលតែទឹកភ្នែកហូរទៅហាមផងប្របាក់ចិត្តរឿងអីមែនទេអ្នកនាងចាំខ្ញុំគឺខ្ញុំពិបាកចិត្តខ្ញុំកំពុងតែមានទុកអ្នកនាងពិបាកចិត្តចាឥឡូវកុំអាប្របាក់ចិត្តខ្ញុំសួរបន្តិចខ្ញុំវង្វេងផ្លូវដើរទៅមកទៅមកជោគលែងដែរខ្ញុំចង់សួរថាតើផ្លូវណាធ្វើដំណើរទៅផ្លូវធំនោះខ្ញុំកាប់បន្តា
មិនមែនអ្នកនៅក្នុងស្រុកនេះទេមែនទេចាខ្ញុំមិនមែននៅស្រុកនេះទេសួរចំអ្នកតាណាលគ្នាឥឡូវអញ្ចឹងទៅអ្នកនាងបំណាច់តែយើងទាំងពីរអ្នកសុទ្ធតែជាអ្នកដែលវង្វេងផ្លូវដូចគ្នាឥឡូវអញ្ចឹងយើងជួបគ្នាអញ្ចឹងខ្ញុំគិតថាយើងរាប់អានគ្នាទៅហើយចុះអ្នកនាងមានរឿងអីបានជាទឹកមុខក្រៀមក្រំណាមើលប្រាប់ខ្ញុំមើលឃើញលោកខ្ញុំជួយបានចាមកតើបបាក់ចិត្តរឿងអីជាពាក់លុយគេទេអត់ទេតាំងកាប់ប៉ុន្តែខ្ញុំមិនលាក់បាំងទេរឿងខ្ញុំតែខ្ញុំពិបាកចិត្តនោះសែនធ្ងន់ខ្លាំងណាស់សម្រាប់មនុស្សតាំងតៃគេមិនដាច់ជួបប្រទះឡើយខ្ញុំប្រាប់ប្រាននារីអបិពុកម៉ែមិនត្រឹមតែប៉ុណ្ណោះបងប្រុសក៏ត្រូវស្លាប់ចំណែកឯបងប្រុសមួយទៀតក៏ត្រូវខ្ចោពីវាដោះសែនធំមួយបងតើឲ្យខ្ញុំនេះខ្ចាត់ប្រុសអបិបងប្រុសរបស់ខ្ញុំតើមិនជាខ្ញុំនេះតើដំណាមកដល់ប្រៃនេះស្ដាប់រឿងរបស់អ្នកនាងខ្ញុំអាណិតណាស់នៅក្នុងពេលតែមួយអ្នកនាងបានប្រាស់នារីពីរបងប្អូនម្នាក់ស្លាប់អញ្ចឹងហើយចាហើយម្នាក់ទៀតហ្នឹងត្រូវអាម៉េចត្រូវខ្ចប់ត្រូវខ្ចប់ចុះអូបងមកត្បូងឲ្យខ្ញុំគិតឆ្ងាយអំពីបងប្រុសខ្ញុំហើយខ្ញុំខ្លាចខ្ញុំសុំទោសផងពេលដល់បងឡើងនោះខ្ញុំឃើញនាងខ្ញុំភ័យប្រុសខ្ញុំអត់ដែរស្គាល់មិនអីទេខ្ញុំមិនប្រកាន់នឹងអ្នកនាងឡើយខ្ញុំស្ដាប់នៅរឿងរបស់អ្នកនាងខ្ញុំអាណិតណាស់មិនគួរណាអ្នកនាងជាមនុស្សស្រីក៏ស្រាប់តែជួបរឿងប្រាស់នារីពីរបងប្អូនម្នាក់ស្លាប់ម្នាក់ត្រូវខ្ចោលជុះមិនដឹងថាស្លាប់បាត់តង់ជីវិតយ៉ាងណាទេពិបាកណាស់លោកអើយលោកក៏ប៉ុន្តែខ្ញុំមានរឿងមួយចង់សួរចង់សួររឿងអីគឺតាំងពីតូចរហូតដល់ធំគឺខ្ញុំអត់ដែរឃើញមនុស្សប្រុសណាត្រង់គ្រឿងព្រះអលង្ការស្អាតបែបនេះទេអញ្ចឹងមានន័យថាអ្នកគឺជាមិនជាមនុស្សរាសាមិនទីមែនទេអូនាងពិតជាមានភ្នែកមុតមែនតាមការពិតខ្ញុំមិនមែនជារាសាមញ្ញធម្មតាទេខ្ញុំជាព្រះរាជអរោខ្ញុំម្ចាស់សុំថ្វាយបង្គំឲ្យសុំរាជរៀនតោះណាក្រាបតោះមកពីខ្ញុំអត់ដឹងអត់អីទេក្រោកឡើងមកនាងខ្ញុំមិនប្រកាន់ទេណាខ្ញុំម្ចាស់អប្រកុនអោះមិនអីទេគេថាបកគលដែរមិនបានដឹងមិនគួរណាដាក់ទោសឲ្យមានការធំដុំទេក្រោយតែណែនាំបន្តិចបន្តួចវាបានហើយអោះខ្ញុំម្ចាស់អប្រកុនណាស់ដែលព្រះអង្គមានទឹកប្រទេសល្អចំពោះខ្ញុំបែបនេះណាក្រាបតូមិនអីទេអឺខ្ញុំឈ្មោះវិជ័យកុមារតើនាងមានឈ្មោះអ្វីដែរទៅប្របខ្ញុំម្ចាស់ខ្ញុំមានឈ្មោះថាកេតសរីណាក្រាបតូលឈ្មោះអីគេកេតសរីកេតសរីចាអូប្របខ្ញុំម្ចាស់ថាម៉េចខ្ញុំច្រឡំច្រឡាយចាស់ព្រោះខ្ញុំអត់ដែរនៅក្នុងអត់អីទេតាមក៏ប៉ុតទៅខ្ញុំមិនប្រកាន់ឡើយធម្មតារៀនសាមញ្ញធម្មតាពេលខ្លះគេមិនបានរៀនចេះដឹងចេះខ្ពង់ខ្ពស់ក៏មានការនិយាយពំសំគូនៅរាជវង្សខ្លះខ្ញុំមិនប្រកាន់ទេអខ្ញុំអណិតនាងណាបើសិនជាខ្ញុំបណ្ដោយទុកឲ្យនាងនៅក្នុងព្រៃតែម្នាក់ឯងនាងច្បាស់ជាមងវិញដែរនៅក្នុងផ្លូវនៅក្នុងព្រៃនេះបើមិនជួបសត្វកាចសាហាវទេក៏ពិតជួបពួកចោរព្រៃពិតជានាងគ្រោះថ្នាក់ហើយឥឡូវចេះទៅខ្ញុំគិតថានាងអាចរួមដំណើរទៅជាមួយនឹងខ្ញុំបានណាអត់មែនទេ
ពិតពិតមែនអូខ្ញុំម្ចាស់មានបុណ្យវាសនាខ្ពស់ណាស់ដែលព្រះអង្គមានព្រះទ័យបែបនេះចំពោះខ្ញុំម្ចាស់ណាស់ក្រាបទូលមិនអីទេហើយនៅរឿងមួយទៀតដែលខ្ញុំបានស្ដាប់រឿងរបស់នាងខ្ញុំអាណិតណាស់មិនដឹងថាសក្តីអាណិតរបស់ខ្ញុំមានចំពោះនាងវាខ្លាំងណាស់ហើយពាក្យចាស់លោកបានពោលថាអាណិតវាស្អិតជាងសាឡាញ់នាងដឹងទេខ្ញុំម្ចាស់ដឹងអាណិតធំជាងសាឡាញ់អញ្ចឹងបងបងស្រឡាញ់អូនស្រឡាញ់ខ្ញុំម្ចាស់នឹងហើយខ្ញុំម្ចាស់មិនហ៊ានទេទេថាមេត្តាបងអូស្រងានូនល្អអូស្រីត្រីសៅមកក្នុងអើយចិនដាអូណាពើមៀកងាងបងហើយទេថាមេត្តាបងអូណាស្រងនូនល្អថ្ងៃអូនកុំសៅមកចិនដាអូណាពើមៀកងាបងហើយអង្ងាសត្រាស្អាតតាលោកដៃសត្រាមិនសមឡើយណាចំពោះរូបស្រីបងមិនប្រកាន់ទេចាំណាមិនហ៊ានខ្ញុំមិនចាំណាមិនហ៊ានសុំប្រាំងអង្គមបបៀកណាវាចាខ្ញុំមិនចាំមិនហ៊ានខ្ញុំមិនចាំបងមិនប្រកាន់អូនទេណាស្នេហាសំត្រង់មេត្តាដល់រងាស្រីផងខ្ញុំមិនចាំមិនហ៊ានខ្ញុំមិនចាំមិនហ៊ានទទួលស្នេហាសំត្រង់មេត្តាដល់រងាខ្ញុំមិនចាំបងមិនប្រកាន់ទេណាអូនចិត្តបងបងស្មងមេត្រីហេរកស្រីមិនហ៊ានបែបតៃអូនហើយបងមិនប្រកាន់ស្រីខ្ញុំមិនចាំខ្លាចនឹងសំដីក្រុមលរៀមអហារាថ្លៃអើយយ៉ាយថ្លៃខ្លះជាដង្ហើមជីវិតណាឲ្យតែស្មងពិតលើអើយរៀមរាបងមិនប្រកាន់បងមិនប្រកាន់រាសមាញ់ធម្មតាបងនឹងថែរាំងសានៅក្នុងព្រះនគរពិនតាពិនដោយពីប្របងវាចាដោយពីងបាពិនដោយពីងព្រះអង្គវាចាស្រីផ្កាសង្ឃាលើព្រះអង្គហើយពិតមែនណាអូនកញ្ញារីអូនកញ្ញារីអញ្ចឹងហើយអត់ទេកេសរីណាកេសរីហ៎ប្របខ្ញុំមិនចាស់បាយលោកដល់លងស្រឡាញ់គេពេកហើយឈ្មោះគេខុសទៀតអើកេសរីអូនតាមកាប់ទៅប្របខ្ញុំមិនចាស់បងមិននឹកស្មានថាបងបានជួបអូននៅក្នុងព្រៃនេះសោះនឹងហើយដល់គេហើយថាមនុស្សយើងម្នាក់ម្នាក់កើតមកសិតតែមាននិស័យណាវាគ្រាន់តែមួយជានិស័យកម្មមួយជានិស័យស្នេហ៍អញ្ចឹងយើងទាំងពីរញាក់ចាត់ទុកថាយើងជានិស័យស្នេហ៍ជាមួយនឹងគ្នាចោះបងជាសិស្សមនីអីស្អីបងទើបតែបានចាក់ឆ្ងាយអំពីលោកតាធ្វើដំណើរចិត្តដល់នគរហើយតែចៃដន់ក៏ស្រាប់តែធ្វើឲ្យបងវង្វេងផ្លូវចេះតែដើរទៅបានមកជួបអូនអញ្ចឹងនឹងហៅដែលគេហៅថា
ជានិស័យខប់ព្រេងវាសនាណាអូនណាប្រាប់ខ្ញុំម្ចាស់ខ្ញុំម្ចាស់ត្រេកអព្រោះអ្វីខ្ញុំម្ចាស់មិននឹកស្មានថាផប់ព្រេងវាសនាខ្ញុំនេះតម្រូវឲ្យមកជួបព្រះអង្គហើយផត់អំពីទុកព្រួយកង្វល់ទាំងឡាយនោះឡើយណាក្រាបទូលមិនអីទេអូនបងស្ដាប់រឿងរបស់អូនបងអាណិតណាធម្មតាមនុស្សយើងកើតនៅក្នុងលោកនេះកើតចាស់ឈឺស្លាប់និងសេចក្តីទុក្ខសេចក្តីសប្បាយជារឿងធម្មតារបស់ធម្មជាតិក៏ប៉ុន្តែការបាត់បង់នៅបងប្អូនឪពុកម្ដាយនៅក្នុងពេលតែមួយវាហាក់ដូចជាពិបាកនៅក្នុងការទទួលណានេះហើយទៅធ្វើឲ្យបងមានការអាណិតអូនណាឥឡូវចេះទៅចាំបងនាំអូនទៅតាមស្វែងរកបងប្រុសរបស់អូនបាទទោះជាគាត់ត្រូវស្លាប់បាត់បង់ជីវិតក៏យើងឲ្យបានឃើញសាកសពរបស់គាត់អស់ចិត្តដែរណាអូនណាខ្ញុំម្ចាស់អរគុណខ្លាំងណាស់ណាក្រាបទូលតែម្ចាស់អូនរបស់ខ្ញុំម្ចាស់ឥឡូវយើងគិតថាធូរដំណើរទៅអាម៉េចមើលចុះអូនណាមេឃងងឹតហើយបើកាលណាយើងដើរតាមផ្លូវទៅក្រែងលោកវិមុតបាឡាឬមួយក៏ជន់ពោះជន់ក្អែបការដំរីអីហ្នឹងវាមានគ្រោះថ្នាក់ហើយឥឡូវបងគិតថាយើងសម្រាប់នៅទីនេះមួយយប់សិនទៅណាអូនណាប្រាប់ខ្ញុំម្ចាស់ខ្ញុំម្ចាស់ក៏គិតដូច្នេះដែរឥឡូវអញ្ចឹងទៅអូនអូនជាស្រីស្រីអញ្ចឹងអូនរៀបចំទៅនឹងហើយចាត់ទុកថាជាកាឡាបន្ទុំរបស់យើងណាអូនណាប្រាប់ខ្ញុំម្ចាស់នឹងហើយហើយបងបងបងនេះបងកាច់នេះបងកាច់មែកឈើហ្នឹង៣ដើមតំណាងជាធូប៣កសៃណាហើយបងអុជធំម្ចាស់ទឹកម្ចាស់ដីនៅទៅនឹងមានគេមានគេកាន់កាប់មានគេថែរក្សាអូនប្របខ្ញុំមកចាយើងអត់សុំគេនឹងព្រោះគេធ្វើយើងហើមងាប់ហើយអឥឡូវណាអស់លោកអស់លោកថែរក្សាណាអ្នកតាភ្នំអ្នកសចាំងបងបត់អ្នកតាថ្មម្ចាស់ទឹកម្ចាស់ដីឥឡូវខ្ញុំតាំងពីញាក់ប្រពន្ធខ្ញុំខ្ញុំសូមសម្រាកនៅទីនេះមួយយប់ក្រែងលោកការនិយាយស្ដីមានការលឹះលួសក្រែងលោកកាយវិការឆ្កំឆ្កងយ៉ាងណាកុំប្រកាន់កូនចៅអីឲ្យកូនចៅដេកទៅឲ្យសុខសប្បាយចាំទៅដល់នគរចាំកូនចៅសែនពីនគរឲ្យសាំងទុកសាទនឹងហើយសួរនិយាយគ្នាណាអូនឲ្យខ្មោចចុះរបស់ខ្ញុំម្ចាស់ឥឡូវអូនសម្រាកទៅយើងសុំគេហើយណាអូនណារបស់ខ្ញុំម្ចាស់ຕ້ອງនៅទីនេះណាក្រាបទូលអូនហើយអូនចុកដៃចុកជើងណាអូនដើរជើងគីឡូណាអូនណាមុំដល់នគរឥឡូវនេះប្រងសម្រាកទៅណាក្រាបទូលសម្រាកទៅអូនកំពុងណាអាយ៉ាខ្ញុំបានធ្វើដំណើរមកដល់នេះជើងភ្នំនេះហើយចុះហេតុអីបានជាមកដល់ជើងភ្នំនេះបែរជាស្ងាត់ណាស់